តែធ្វើសេដ្ឋកិច្ចពូកែអ្នកមានកិត្តិយសទាំងឡាយនៅសកម្មជួយរំបណ្ដាសកម្មភាពចលនានៅភូមិស្រុកចែករំលែកបទពិសោធន៍គ្រក់ស៊ីជាមួយប្រជាជនចាប់ភាពក្រីក្រជាលឹងធ្វើមានជីវភាពមួយថ្ងៃកាន់តែបានសុខដុមរមនាអនុម័តលើកប្រជុំអ្នកបណ្ដាអ្នកមានកិត្តិយសនៅតំបន់ចន្ទរូបជាតិខ្មែរឧស្សាហ៍រំលឹកបងប្អូនមេមីងលើកកម្ពស់ស្មារតីប្រុងប្រយ័ត្នកំជឿតាមពាក្យរបស់មនុស្សអាក្រក់វិញ្ញាណអធិប្បាយឲ្យបងប្អូនមេមីងយល់ច្បាស់លាស់ការយកចិត្តទុកដាក់របស់បកនឹងរដ្ឋចំពោះជនជាតិគោលនយោបាយជនជាតិសាសនាសំខាន់បំផុតគឺការបន្ថយភាពក្រីក្រនៅទីកន្លែងរស់នៅថោកថ្នល់គិតគូរថែទាំសុខភាពឲ្យសហគមន៍ហើយថ្ងៃទីអាចិនទីបានជាទីសប្តាហ៍លើភូមិសាស្ត្រខ្ញុំគឺឆ្លងសេចក្តីបង្កប់ការបោះឆ្នោតជ្រើសបានពីអ្នកឋិតនៅពីភូមិគឺភូមិលេខ1ចំពោះលោកភុងវ៉ាងលូនរីឯភូមិលេខ7គឺលោកថាត់ដុកនិកពីមុខសញ្ញានេះនិយាយប្រជាជនយកចិត្តទុកដាក់ជាងមកពីកាត់ដើមតម្រងរកស៊ីមានប្រសិទ្ធភាពហើយក៏ផ្សព្វផ្សាយឲ្យបងប្អូនលោកមីងធ្វើតាមតម្រូវរបស់គាត់លោកភុងវ៉ាងលូនភូមិលេខ4ឃុំតង្កបាក់ស្រុកថៃបិញជាអ្នកមកកិត្តិយសបានប្រជាជនគោរពលោកធ្លាប់ទៅឃោសនាចលនាប្រជាជនអនុវត្តបੰដាសកម្មភាពអភិវឌ្ឍសេដ្ឋកិច្ចកាត់បន្ថយភាពក្រីក្រកសាងជីវភាពវប្បធម៌តំបន់ចន្ទាំងទៀមលនៅសមគីយកចិត្តទុកដាក់គ្រួសារគោលនយោបាយជាអ្នកមានកិត្តិយសលោកជាអ្នកឆិនមុខជនិតឲ្យបងប្អូនមេមីងនៅភូមិស្រុកធូតាមជាមួយចំណាត់ដៃរបស់គ្រួសារជាង28កងលោកធ្វើមួយរដូវស្រូវបង្កាដាំដំណាំលើភ្លឺលោកនៅចាប់ដើមចិញ្ចាំពោះចន្ទលមោម50ក្បាលពីតម្រងនោះលោកលួនមានចំនួនជាង100លានដងរាល់ឆ្នាំហើយយើងត្រូវដឹកនាំបងប្អូនកូនចៅស្រុកភូមិយើងចាប់បានផលផលិតជាលើកអញ្ចឹងណាហើយយើងរួស៊ីមិនឲ្យបានផលឡើងឲ្យតាន់បងប្អូនគេដឹកនាំអញ្ចឹងហ្នឹងណាហើយការផលផលិតទីញ៉ានឹកជាងជាងអីយើងមកយើងយ៉ាងដងបងប្អូនខ្មែរយើងធ្វើឲ្យស្អាតធ្វើឲ្យល្អអមអយាការណាកកយើងកំធ្វើក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ម្នាក់មានកតញ្ញូគឹមហ៊ុននៅភូមិលេខ17ឃុំខេញធឹងស្រុកអ៊ុមិញលោកជាអតីតកងតបអ៊ុំហោឆ្លងលើកសង្គ្រាមទុកលំបាកពេលវិលមកជីវភាពសាមញ្ញលោកច្បាមចប់ជាមួយស្រូវចិញ្ចឹមសត្វដាំដំណាំប៉ុន្តែមិនដឹងធ្វើយ៉ាងណាចាក់ភាពក្រីក្រពេលសន្សំបានប្រាក់ទុនខ្លះលោកទិញដីជាង4ហិកតាដាំឈើអាកាសយ៉ានិងស្មាច់សន្សំសន្សំជីវភាពរបស់លោកបានឈានឡើងដោយសពថ្ងៃនេះយល់ច្បាស់អំពីភារៈនិងតួនាទីរបស់អ្នកមេកតិយុលោកហ៊ុនបានអនុវត្តអគោលការណ៍គោលមេគារបស់បកគោលនយោបាយច្បាប់របស់រដ្ឋឃោសនាចលនាប្រជាជនចូលរួមសកម្មភាពប្រឡងប្រណាំងចែករំលែករវាងធ្វើសេដ្ឋកិច្ចដើម្បីឲ្យបងប្អូនមេមីងរៀនតាមជាទីបោដោយវិញទីជាងកាលពីមិនតោកងតោហើយពេលត្រឡប់មកវិញនៅឯដំយើយឯណោះតែជាភាពឃើញទុកលំបាកខាងពេកទៅខំមកដល់ទីនេះទិញដីបានទាំង4ហិកតាដើម្បីពង្រីកសេដ្ឋកិច្ចគ្រួសារឲ្យបានរីកចម្រើនឡើងយកច្បាស់ទូនាទីសំខាន់របស់អ្នកមេកត្តយុក្នុងចន្ទរំជាតិខ្មែរចំពោះការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមគណៈកម្មាធិការប្រជាជនខេត្តមានច្រើនគោលការណ៍គោលនយោបាយយកចិត្តទុកដាក់
លើកទឹកចិត្តអ្នកមានកតញ្ញូដូចជាឧបត្ថម្ភថវិកាសាកសួរសុខទុក្ខជួយរង្វាន់ពេលមានឱកាសបានផ្សេងផ្សេងជាពិសេសបញ្ហាមានពាក់ព័ន្ធដល់ការរស់នៅរបស់ជនរួមជាតិខ្មែរបានគណៈកម្មាធិការប្រជាជនខេត្តប្រត់អំណាចភូមិស្រុកយកចិត្តទុកដាក់ស្ដាប់យោបល់រួមចំណែករបស់អ្នកមានកតញ្ញូឆ្លងមុខនោះមានគោលការណ៍គោលនយោបាយសមស្របឲ្យបងប្អូនមេមី